បងបងណាខ្លះដូចខ្ញុំឲ្យតែពេលពាក់ប៉ាតាម្ដងម្ដងមិនមែនថាមួយថ្ងៃពីរថ្ងៃបោកដូចគេសរុបខែណាហើយស្បែកជើងគឺបតិបតៈអញ្ញាអញៃហើយបើថាបោកវិញពីរបីថ្ងៃមិនទាំងស្ងួតផងវាពិបាកហើយឥឡូវមេឃអាសាភ្លៀងហ្នឹងចប់អញ្ចឹងនៅនេះខ្ញុំមកណែនាំជាមួយនឹង spray ដែលវាលាងសម្អាតស្បែកជើងយើងសស្អាតលឿនអត់ចាំបាច់បោកទុកយូរថ្ងៃទេណាបងបងចាំមើលអានេះខ្ញុំប្រាប់បងបងពេលដែលបងបងហាយមកនេះឃើញទេយើងមានជាមួយនឹង spray បងបងគ្រាន់តែយកមកដាក់លើស្បែកជើងបាញ់ជីច្រត់ជីច្រត់ហ្នឹងនេះសាប៊ូអញ្ចឹងណាតមកគេមានក្បាលបងបងនេះក្បាលគេហ្នឹងយើងដោះមកយើងដោះស្រួលណាស់បងបងនេះឃើញដោះតាមមួយខ្វាច់សភ្លឺហ្មងអត់មានទុកយូរថ្ងៃយូរខែទេ បងបងពេលយើងដោះហើយបងបងយកជាមួយនឹងកណាត់ក្រាស់ជូតមាត់ក៏បានឬមួយក៏កណាត់អីក៏បានដែរបងបងគ្រាន់តែជូតវាដើម្បីឲ្យអស់ពពុះហ្នឹងទៅគឺស្បែកជើងយើងសស្អាតហើយដាក់កន្លែងណាសកន្លែងហ្នឹងអញ្ចឹងណាបងបងឃើញឯមានតែអានេះមកដោគឺចំណេញពេកអត់ចាំបាច់ដោះយូរទេតែ4 5ខ្វោគឺដឹងតែសស្អាតចឹងហ្មងចឹងសម្រាប់បងបងដែលចង់បាននេះគឺអាចកំងឲ្យហើយបានណា។